សាលា New Gateway អន្តរជាតិបានរៀបចំពិព័រណ៍នឹងការប្រកួតប្រជែង STEAM ប្រកបដោយភាពជោគជ័យនៅថ្ងៃទី14ខែមីនាឆ្នាំ2026នេះខណៈសិស្សបានបង្កើតគម្រោងនានាដោយមានរួមបញ្ចូលនូវវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មសិល្បៈនិងគណិតវិទ្យាប្រមាណជិត400គម្រោងមកតាំងបង្ហាញ។សាលា New Gateway អន្តរជាតិបានរៀបចំពិព័រណ៍នឹងការប្រកួតប្រជែង STEAM ដើម្បីបង្ហាញស្នាដៃច្នៃប្រឌិតរបស់សិស្សានុសិស្សនៃសាលា New Gateway អន្តរជាតិចាប់ពីថ្នាក់មត្តេយ្យដល់ថ្នាក់ទី12ដែលពួកគេបានសិក្សាស្រាវជ្រាវបង្កើតគម្រោងផ្សេងៗដោយរួមបញ្ចូលនៅវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មសិល្បៈនិងគណិតវិទ្យាដើម្បីរួមចំណែកដោះស្រាយបញ្ហាសង្គមកម្មវិធីពិព័រណ៍នឹងការប្រកួតប្រជែង STEAM បានរៀបចំឡើងនាថ្ងៃទី14ខែមីនាឆ្នាំ2026នេះនៅមជ្ឈមណ្ឌលឈូកមាស Wedding Hall 2ដោយមានការចូលរួមពីសិស្សានុសិស្សនិងមាតាបិតាអាណាព្យាបាលសិស្សប្រមាណ2000នាក់ថ្លែងនាឱកាសនេះកញ្ញាណាអេនជីលីណារចនាអគ្គនាយិការងនៃសាលា New Gateway អន្តរជាតិបានគូសបញ្ជាក់ថាការរៀបចំពិព័រណ៍នឹងការប្រកួតប្រជែង STEAM គឺដើម្បីបង្ហាញសមត្ថភាពរបស់សិស្សនិងលើកទឹកចិត្តដល់ពួកគេឲ្យចេះយកចំណេះវិជ្ជាដែលទទួលបានពីក្នុងថ្នាក់រៀនទៅផ្សារភ្ជាប់នឹងការរស់នៅជាក់ស្ដែងតាមរយៈការបង្កើតនូវគម្រោងនានាដែលផ្ដល់ប្រយោជន៍ដល់សង្គមកញ្ញាបន្ថែមថាតាមរយៈស្នាដៃដែលសិស្សានុសិស្សបង្កើតឡើងនេះបានឆ្លុះបញ្ចាំងពីចក្ខុវិស័យរបស់សាលា New Gateway អន្តរជាតិដែលបង្រៀនផ្ដោតជាសំខាន់ទៅលើវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យា ចំពោះនាងខ្ញុំដែលជាអគ្គនាយិការងមួយហើយនឹងជាតំណាងឲ្យគណៈគ្រប់គ្រងទាំងអស់និងលោកគ្រូអ្នកគ្រូបុគ្គលិកសាលាគឺពួកយើងពិតជាមានមោទនភាពមែនទែនទៅលើសិស្សានុសិស្សរបស់សាលា New Gateway ទាំង3សាខាដែលរៀននៅក្នុងកម្មវិធីសិក្សាទាំង3ភាសាតែម្ដងដោយសារគាត់មិនត្រឹមតែពូកែតែក្នុងថ្នាក់រៀនទេប៉ុន្តែគាត់បានមកបတ်បង្ហាញនៅថ្ងៃនេះមានថាគាត់បានបង្ហាញពីការក្លាហានរបស់គាត់និងការទំនុកចិត្តមកលើវិស័យការសិក្សាផងដែរចាសម្រាប់ project ទាំងអស់នេះដែលបានមកតាំងនៅថ្ងៃនេះគឺខ្ញុំគិតថាឆ្លើយទៅតាមគោលបំណងរបស់សាលាពីព្រោះសាលា New Gateway គឺផ្ដោតទៅលើការកម្មវិធីសិក្សាដ៏រឹងមាំទាំងអន្តរជាតិនិងក្នុងជាតិផងដែរហើយសិស្សគាត់បានបំពេញតួនាទីកាតព្វកិច្ចរបស់គាត់ថ្ងៃនេះដោយគាត់បានមកបង្ហាញ project សម្រាប់របស់គាត់ហើយក៏ផ្ដល់ទៅជាការទំនុកចិត្តទៅដល់អាណាព្យាបាលរបស់គាត់ផងដែរថារាល់ថ្ងៃគាត់បានផលប្រយោជន៍ឬក៏បានការរៀនសូត្រអ្វីខ្លះពីសាលា New Gateway ផងដែរសាលារៀន New Gateway គឺយើងមានចក្ខុវិស័យក្នុងការគ្រប់គ្រងនៃការគោលបំណងរបស់ប្រទេសជាតិជាពិសេសដូចជាថ្នាក់រៀនរបស់យើងគឺមានបន្ទប់កុំព្យូទ័រគ្រប់គ្រាន់មានថាវាទំនើបហើយយើងក៏មានបន្ទប់វិទ្យាសាស្ត្រដើម្បីឲ្យសិស្សពិសោធន៍អីផ្សេងផ្សេងផងដែរ ក្នុងពិព័រណ៍នេះសិស្សានុសិស្សនៃសាលា New Gateway អន្តរជាតិចាប់ពីថ្នាក់មត្តេយ្យដល់ថ្នាក់ទី12មកពីគ្រប់កម្មវិធីសិក្សាបានបង្កើតគម្រោងចំនួន397ដើម្បីបង្ហាញទៅដល់អ្នកចូលរួមតាមរយៈការបញ្ចូលគ្នានូវវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មសិល្បៈនិងគណិតវិទ្យាអ្នកច្នៃប្រឌិតវ័យក្មេងបានបង្ហាញពីការគិតបែបវិភាគនិងជំនាញសហការគ្នាយ៉ាងល្អគំរូវិស្វកម្មនិងការពិសោធន៍វិទ្យាសាស្ត្រប្រកបដោយភាពច្នៃប្រឌិតនេះបានបង្ហាញយ៉ាងច្បាស់ថាសិស្សានុសិស្សរបស់សាលា New Gateway អន្តរជាតិមិនត្រឹមតែជាអ្នករៀនសូត្រប៉ុណ្ណោះទេប៉ុន្តែក៏រួមចំណែកក្នុងការដោះស្រាយបញ្ហានាពេលអនាគតផងដែរ ខ្ញុំឈ្មោះតាំងជុនលឹមរៀននៅសាលា New Gateway អន្តរជាតិសាខាសាដេប៉ូរៀននៅថ្នាក់ទី12កបងថ្ងៃនេះខ្ញុំបង្កើតគម្រោងប្រព័ន្ធប្រាំងអេឡិចត្រូម៉ាណេទិកបងណែគម្រោងហ្នឹងខ្ញុំបង្កើតឡើងដើម្បីជំនួយនៅបង្កើតប្រាំងស៊េរីថ្មីដែលមានប្រសិទ្ធភាពជាងប្រាំងធម្មតាដែលប្រើស្បែកឬប្រើអ៊ីដ្រូលិកដើម្បីចាប់ប្រាំងនេះវាអត់មានការកកិតវាជួយនៅក្នុងម្យ៉ាងដើម្បីជប់ឲ្យឈប់ឲ្យបានលឿននិងមានប្រសិទ្ធភាពជាងមុនយើងអាចប្រើប្រាស់វាទៅលើរថភ្លើងបានក្នុងជណ្ដើរយន្តនៅក្នុងឡានវាភាគច្រើនប្រើនៅក្នុងឡានអគ្គិសនីនិងរថភ្លើងល្បឿនលឿនបានយើងត្រូវដឹងអំពីទិសដីបត់នៃ Faraday និង Lenz ដែលបានមកពីរូបវិទ្យាយើងត្រូវការគណនាថាយើងត្រូវដាក់វាយ៉ាងម៉េចយ៉ាងម៉េចឲ្យបានចូលកលៈវាបានត្រូវហើយយើងនឹងប្រើផ្នែកសិល្បៈដើម្បីមកបង្កើតជើងតម្រឲ្យវាមានភាពរឹងមាំនិងអាចទប់ទប់នៅការវិលបានការអាហ្នឹងវាអាចបណ្ដុះបណ្ដាលឲ្យសិស្សចេះអនុវត្តទិសដីដែលយើងរៀននៅក្នុងថ្នាក់នៅក្នុងជីវភាពពិតនៅក្នុងសង្គមយើងបានដូចជាជាក់ស្ដែងច្បាប់ Faraday វាបានបញ្ជាក់ថាយើងជួបបញ្ហានៅការបង្កើតជើងតម្រនេះបងដោយសារជើងតម្រនៅការធ្វើឲ្យវាមានភាពរឹងមាំនិងសុក្រិតអញ្ចឹងយើងបានដោះស្រាយបញ្ហានេះដោយប្រើប្រាស់ 3D printing ដែលយើង design ជើងតម្រនឹងខ្លួនឯងអញ្ចឹងវា print ចេញមកវានឹងមានភាពសុក្រិតនិងរឹងមាំសាលាបង្កើតភាពបណ្ដុះបណ្ដាលនៅលើ ផ្នែក STEM ហ្នឹងវានឹងអាចធ្វើឲ្យសិស្សានុសិស្សមានឆន្ទៈនៅក្នុងការបង្កើតថ្មីនិងការអនុវត្តទ្រឹស្ដីនៅក្នុងសៀវភៅនៅក្នុងជីវភាពជាក់ស្ដែងបានវានឹងអាចជួយអភិវឌ្ឍសង្គមរបស់យើងឲ្យបានកាន់រីកចម្រើនកាន់តែលឿន ជំរាបសួរបាទអឺអញ្ចឹងថ្ងៃនេះពូប្រធានបទរបស់ខ្ញុំគឺការបន្សាបអាស៊ីតដោយបាសនិងមួយទៀតគឺជាផលប៉ះពាល់នៃកំប៉ុងកំពិតដែលប្រធានបទរបស់ខ្ញុំគឺការបន្សាបអាស៊ីតដោយបាសដែលអឺអឺប្រធានបទមួយនេះវាសំខាន់មែនទែនទៅលើវិស័យកសិកម្មដូចជាអឺដូចដើមក្រូចដើមក្រូចឬដើមស្វាយដែលមានផ្លែរសជាតិជូរឬក៏ជូរខ្លាំងយើងអត់ចង់ឲ្យអឺវាមានរសជាតិជូរនេះដោយសារវាមានខនិចអំបិលដែលមានរាជដែលមានជាតិជាអាស៊ីតនៅក្នុងនោះ ដល់ពេលយើងចង់ឲ្យវាអស់ខនិចអាស៊ីតនោះចូលយើងអាចចាក់ជាមួយនឹង solution បាសចូលទៅបានដែលមានដូចជាស៊ូតឬក៏កាល់ស្យូមអ៊ីដ្រូកស៊ីតដើម្បីឲ្យផ្លែនោះវាអស់ជាតិជូរបានវាមិនសាបជាតិជូរដូចនេះអឺពិសោធន៍ខ្ញុំថ្ងៃនេះនឹងបង្ហាញនៅពីការបន្សាប solution អាស៊ីតដោយ solution បាសដោយ solution អាស៊ីតដំបូងយើងចាក់ solution បាសចូលដែល solution នេះជា sodium hydroxide ឬជាស៊ូត បន្ទាប់មកខ្ញុំនឹងចាក់ phenolphthalein ដែលជាអង្គធាតុចង្អុលពណ៌របស់ solution បាសពេលដែលយើងចាក់ចូលទៅយើងនឹងឃើញថា solution នោះវាប្រែទៅជាពណ៌កាឈូកដែលពណ៌កាឈូកនេះបញ្ជាក់ថាវាមានវត្តមាន solution បាសនៅក្នុងនោះបន្ទាប់មកខ្ញុំនឹងចាក់ solution អាស៊ីតដែលអាស៊ីតខ្ញុំប្រើថ្ងៃនេះគឺជាអាស៊ីត sulfuric អឺពេលដែលខ្ញុំចាក់អាស៊ីតនោះចូលទៅអាស៊ីតនឹងប្រតិកម្មជាមួយបាសនោះពណ៌ដែលនៅក្នុងនេះនឹងបាត់អស់នឹងក្លាយទៅជាថ្លាវិញដែលពណ៌ថ្លានេះបញ្ជាក់ថានៅក្នុងនេះអាស៊ីតរបស់យើងបានប្រតិកម្មជាមួយនឹងបាសដែលវាអស់វត្តមានបាសនៅក្នុងនេះហើយអឺប្រធានបទនេះខ្ញុំខ្ញុំចង់លើកឡើងមកឲ្យបងប្អូនបងប្អូនកសិកម្មកសិករទាំងអស់ឲ្យគាត់ចូលរួមជាមួយនឹងវិស័យគីមីដើម្បីផលិតនៅទិន្នផលផ្លែឈើដែលមានរសជាតិឆ្ងាញ់និងផ្អែមដែលលក់បានថ្លៃខ្ញុំគិតថាវាសំខាន់សម្រាប់សេដ្ឋកិច្ចរបស់ជាតិយើងខ្លាំងមែនទែនបើផ្លែយើងមានរសជាតិឆ្ងាញ់ឬក៏វាផ្អែមដូចនេះយើងអាចដេញទីផ្សារបានថ្លៃ ប្រធានបទរបស់ខ្ញុំតាក់ទងជាមួយនឹងការប៉ះពាល់នៃកំប៉ុងកំពិតសប្តាហ៍ថ្ងៃហ្នឹងយើងទិញភេសចូលចិត្តទិញភេសជ្ជៈផឹករាល់ថ្ងៃប៉ុន្តែបើភេសជ្ជៈហ្នឹងយើងខូចឬក៏វាជ្រុះបែកកំប៉ុងហ្នឹងយើងដឹងថាមានផលប៉ះពាល់អ្វីខ្លះទៅដល់សារពាង្គកាយរបស់យើងនេះគឺជាឧទាហរណ៍ទី1យើងអាចឃើញថាកំប៉ុងកូកានេះវាអត់ជាប់ទៅនឹងផ្លាស្ទិកដែលជាប់ទៅនឹងកំប៉ុងអាលូមីញ៉ូមអឺការប៉ះពាល់ហ្នឹងវាអាចនៅពេលដែលថង់ប្លាស្ទិកនៅវាដាច់ solution កូកាវានឹងប៉ះជាមួយនឹងកំប៉ុងអាលូមីញ៉ូមដែលធ្វើឲ្យវាយើងមានបង្កជំងឺដូចជាជំងឺថ្លើមលើសឈាមហើយនិងគ្រោះតម្រងនោមនេះគឺជាដើម្បីបង្ហាញដើម្បីឲ្យដឹងថាបើចង់ធ្វើនៅផ្ទះខ្លួនឯងយើងយកសមាសធាតុស៊ូតឬក៏ sodium hydroxide ទៅលាយជាមួយទឹកបានទៅជា solution sodium hydroxide ហើយយើងយកកំប៉ុងកូកាមកឬក៏ភេសជ្ជៈណាយើងកាត់វាកាត់ពីក្រៅហើយឃើញតអាលូមីញ៉ូមបានហើយហើយយើងដាក់វាចូលនោះយើងនឹងឃើញមានប្រតិកម្មអឺជាមួយកំប៉ុងភេសជ្ជៈនិង solution sodium hydroxide នេះពពុះហ្នឹងគឺជាហ្គាសហ្គាសអ៊ីត្រូសែនកុំវាមានភាពឈួលហើយវាស្អុយខ្លាំងកូកាវាប៉ះជាមួយអាលូមីញ៉ូមវាបង្កើតបានជាអំបិលអំបិលហ្នឹងបើផឹកច្រើនពេកវាចូលក្នុងថ្លើមវាអាចខូចថ្លើមព្រោះឯថ្លើមវាដូចជួយទប់ទល់ជាតិស្កររបស់យើងបើខូចថ្លើមទៅវាលើសជាតិស្ករក៏យើងអាចកើតចំណងផ្អែមបានស្រាវជ្រាវមកពីខ្ញុំចង់ឲ្យអឺយុវវ័យនិងប្រជាជនកម្ពុជារបស់យើងទាំងអស់ហ្នឹងឲ្យដឹងថាបើយើងផឹកកំប៉ុងប្លាស្ទិកដែលកំប៉ុងភេសជ្ជៈដែលវាកពត់ទៅវាអាចផ្ដល់ផលប៉ះពាល់អ្វីខ្លះដល់មនុស្សយើងជាដើមបាទ ក្រុមរបស់ខ្ញុំថ្ងៃហ្នឹងបានបង្កើតនៅគំរូម៉ូលេគុល ADN ហើយពួកខ្ញុំក្នុងបំណងចង់ឲ្យសិស្សានុសិស្សទាំងអស់គ្នាយកកាន់តែច្បាស់អំពីរចនាសម្ព័ន្ធរបស់ ADN ពីជាក់ពីទ្រឹស្ដីទៅជាក់ស្ដែងការកម្មវិធី STEM ហ្នឹងវាបានផ្សារជាប់នៅចំណេះដឹងរបស់យើងទៅនឹងជីវភាពរស់នៅប្រចាំថ្ងៃរបស់មនុស្សពីទ្រឹស្ដីទៅជាក់ស្ដែងដូចខ្ញុំបង្កើតអញ្ចឹងដូចអឺនេះគឺចំណេះដឹងក្នុងថ្នាក់យើងហ្នឹងប៉ុន្តែវានៅក៏មានក្នុង ជាក់ស្ដែងនៅក្នុងសង្គមដែរពួកខ្ញុំបានប្រើនៅបច្ចេកវិទ្យាក្នុងការប្រើម៉ូទ័រដើម្បីធ្វើឲ្យគំរូម៉ូលេគុល ADN ហ្នឹងវិលហើយទៅបានប្រើវិទ្យាសាស្ត្រក្នុងការពន្យល់អំពីសារៈសំខាន់និងអ្វីអ្វីអំពីម៉ូលេគុល ADN ហ្នឹងហើយទៅក៏បានប្រើប្រាស់នៅសិល្បៈក្នុងការរៀបចំគំរូម៉ូលេគុល ADN នេះដែរ បន្ទាប់ពីបានដើរទស្សនាស្នាដៃផ្សេងៗរបស់សិស្សរួមនឹងកូនរបស់ខ្លួនលោកយើងវិសាលបានបង្ហាញអារម្មណ៍រីករាយដែលបានឃើញស្នាដៃដែលកូនរបស់លោកបានបង្កើតឡើងលោកបានលើកឡើងថាការបង្រៀនផ្ដោតលើបច្ចេកវិទ្យានិងការរៀបចំបង្កើតពិព័រណ៍នេះឡើងគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ការបណ្ដុះបណ្ដាលសិស្សស្របតាមការរីកចម្រើននៃបច្ចេកវិទ្យានិងបណ្ដុះធនធានមនុស្សនៅកម្ពុជាឲ្យកាន់តែខ្លាំង ចំពោះការរៀបចំនេះមិញខ្ញុំបានដើរមើលជុំវិញឃើញកូនៗទាំងអស់គឺគាត់បានរៀបចំ project របស់គាត់គាត់ឈរឡើង present គឺដោយមោទនភាពដោយគាត់យល់ច្បាស់ពីប្រព័ន្ធព្រះអាទិត្យប្រព័ន្ធព្រះច័ន្ទប្រព័ន្ធអីផ្សេងៗដែលគ្រូគាត់ដាក់ឲ្យហើយគីមីអីគាត់មានរបស់ពិសោធន៍របស់គាត់តែម្ដងអីគាត់បង្ហាញយើងគាត់ដូចថាយល់ច្បាស់តែម្ដងគាត់មិនមែនចេះតែសម័យសម័យគឺគាត់យល់ថាអ្វីដែលគាត់កំពុងតែធ្វើអញ្ចឹងខ្ញុំពិតជាសប្បាយចិត្តដែរឃើញកូនដែលគាត់មករៀននៅសាលានេះគាត់ទទួលបានការបណ្ដុះបណ្ដាលពិតប្រាកដគឺថាច្បាស់លាស់គឺមានកន្លែងពិសោធន៍បញ្យល់ឲ្យគាត់ស្វែងយល់ដូចកូនខ្ញុំអីគាត់ស្វែងយល់ព្យាយាមធ្វើហើយយើងធ្វើការងារដល់ណាក៏វានៅតែជា project មាន leader មានអ្នកចូលរួមមានអ្នកអីទាំងអស់បាទអញ្ចឹងខ្ញុំគិតថាល្អសម្រាប់គម្រោងនេះអឺកូនខ្ញុំថ្ងៃនេះកូនប្រុសគាត់បានបង្កើត project លំហយប់នឹងថ្ងៃបាទហើយខ្ញុំឃើញគាត់ប្រឹងប្រែងដោយសារសាលាគាត់ដាក់ទៅអញ្ចឹងគាត់ត្រូវស្រាវជ្រាវត្រូវធ្វើការងារហ្នឹងដោយក្រុមគាត់គ្នាគាត់អាចជា5 6នាក់បាទបាទខ្ញុំមានមោទនភាពដោយសារឥឡូវនេះប្រទេសយើងវាបានអភិវឌ្ឍទៅច្រើនហើយសិស្សានុសិស្សទាំងអស់ហ្នឹងគឺគាត់មាន project របស់គាត់គាត់ពិតជាធ្វើហើយគាត់ស្រាវជ្រាវខ្លួនគាត់មែនគាត់តែលោកគ្រូអ្នកគ្រូគាត់តែប្រាប់គាត់ថាចង់ធ្វើនេះធ្វើនោះគាត់ទៅត្រូវការទិញនេះទិញនោះគាត់រៀបចំអីដែលខ្លួនឯងគាត់ស្រាវជ្រាវតាមរយៈ YouTube ឬក៏ឯកសារផ្សេងផ្សេងគឺគាត់ត្រូវមើលខ្លួនឯងទាំងអស់អញ្ចឹងខ្ញុំគិតថាបើសិនជាមានការបណ្ដុះបណ្ដាលនេះពីក្មេងរហូតដល់ថ្នាក់បរិញ្ញាបត្រអីគឺគាត់ក្លាយទៅជាធនធានមនុស្សមួយដែលអាចប្រកួតប្រជែងក្នុងតំបន់យើងបានហើយនឹងសកលលោកបានទៅដូចគេដូចឯងអញ្ចឹងបាទខ្ញុំគិតថាសាលាគួររៀបចំជាប្រចាំឆ្នាំដើម្បីឲ្យសិស្សគាត់ពីមួយថ្នាក់ទៅមួយថ្នាក់ព្រោះខ្ញុំឃើញហ្នឹងមិនមែន level តែថ្នាក់តូចទេមានពីថ្នាក់តូចរហូតដល់ថ្នាក់ធំអញ្ចឹងគាត់ត្រូវការគឺថាគាត់ត្រូវថ្នាក់ទី9គាត់ត្រូវធ្វើ project អីថ្នាក់ទី11គាត់ត្រូវធ្វើ project អីថ្នាក់ទី5គាត់ធ្វើអីគឺគាត់មាន project របស់គាត់រហូតអញ្ចឹងខ្ញុំជឿថាគម្រោងនេះគឺល្អសម្រាប់សិស្សានុសិស្សបើសិនជាសាលាគាត់នៅអនុវត្តបានរាល់រាល់ឆ្នាំទៅខ្ញុំជឿថាសិស្សពីកម្រិតថ្នាក់ទី5ទី6ទី7រហូតដល់ទី12គឺគាត់នឹងមានឱកាសក្នុងការធ្វើជា project ព្រោះអីយើងធ្វើអីក៏ជា project ដែរគឺត្រូវមានអ្នកចូលរួមអ្នកដឹកនាំអ្នកអីហ្នឹងគឺទាំងអស់អញ្ចឹងខ្ញុំគាំទ្រទៅលើការធ្វើរៀងរាល់ឆ្នាំបាទ សម្រាប់គម្រោងដែលមានភាពលេចធ្លោនិងទទួលបានការគាំទ្រច្រើនទទួលបានពានរង្វាន់ពីសាលាផងដែរក្នុងនាមគណៈគ្រប់គ្រងនៃសាលា New Gateway អន្តរជាតិសូមអបអរសាទរដល់បេក្ខជនទាំងអស់និងសូមអរគុណជាពិសេសដល់លោកគ្រូអ្នកគ្រូសម្រាប់ការណែនាំដ៏ល្អនិងការខិតខំប្រឹងប្រែងការលះបង់នេះធ្វើឲ្យព្រឹត្តិការណ៍នេះអាចប្រព្រឹត្តទៅបានយ៉ាងរលូននិងជោគជ័យសាលា New Gateway អន្តរជាតិពិតជាមានមោទនភាពចំពោះសិស្សានុសិស្សគ្រប់រូបដែលបានចូលរួមនិងធ្វើឲ្យកម្មវិធីដ៏ធំនេះទទួលបានជោគជ័យយ៉ាងត្រចះត្រចង់និងរួមគ្នាបង្កើតអនាគតដ៏ភ្លឺស្វាងតាមរយៈនវានុវត្តន៍។